មានលុយដែរចង់និយាយអញ្ចឹងណាលោកគ្រូ។ ខ្ញុំយល់ពីផលលំបាកនឹងបងអូនប៉ុន្តែអ្វីៗគ្រប់យ៉ាងវាមិនមែននៅលើការសម្រេចការយើងចង់បាននៃគ្រូចង់បានទេណា។គ្រូមិនមែនចង់បានតែឲ្យចេញសហុយឡានឲ្យបងឯងទេចង់បានច្រើនជាងនឹងទៀត។ ចុះដើម្បីចង់និយាយឲ្យសាលាខាងសាលាជួយសម្រួលរឿង transport ឲ្យពួកខ្ញុំហ្នឹងតើខ្ញុំត្រូវអាចទៅជួបណាគេបាន? និយាយត្រង់ខ្ញុំបាននិយាយហើយហើយខ្ញុំបាន ប៉ុន្តែខ្ញុំចង់ទៅជួបគាត់ម្ដងទៀតទៅបើថាលោកគ្រូនិយាយទៅអត់ប្រសិទ្ធភាពអញ្ចឹងពួកខ្ញុំអ្នកទៅនិយាយដោយសារសាលាស្ដាប់មើលទៅលោកគ្រូដូចជាអត់ចំណាយអីសោះហ្មងណាពួកខ្ញុំទៅដេកនៅដងថ្លៃហូបចុកពួកខ្ញុំរកខ្លួនឯងហើយសភុយឡានពួកខ្ញុំទៀតចុះការដាក់ច្បាប់ពួកខ្ញុំពីកន្លែងធ្វើការសាលាគឺអត់មាននេះហ្មងសាលាគឺដើម្បីថាបញ្ជូនសិស្សទៅបានមុខមាត់មកសាលាតែប៉ុណ្្នឹងឯងអញ្ចឹងដូចជាដាក់បន្ទុកលើពួកខ្ញុំពេកអញ្ចឹងណាលោកគ្រូ។ ហ្នឹងហើយលោកគ្រូខ្ញុំពួកខ្ញុំហើយក៏អត់បានទៀមទាអីច្រើនក៏ចេញថ្លៃថ្លៃតាឡាហ្នឹងលោកគ្រូ។ ព្រោះសាលាបើសិនជា វាអញ្ចឹងអូនណា ក៏ យើ មិនអ ង ស់ច្រើនដែរ អត់ទេយើងកុំនេះពីព្រោះធម្មតាគេបញ្ជូនបងឯងទៅដល់ប៉ោយប៉ែតអញ្ចឹងគឺដល់ប៉ោយប៉ែតបងឯងត្រូវទៅរឡានទៅទៀតដែរណាអញ្ចឹងអត់អីបើសិនណាបងឯងចង់ទៅដល់ត្រឹមប៉ោយប៉ែតខ្ញុំអាចទៅឡានជូនដល់បងឯងប៉ោយប៉ែតហើយបងឯងជិះពីប៉ោយប៉ែតទៅថៃដោយខ្លួនឯង។ អូគេមានមានន័យថាមានឡានសាលាជូនទៅ? អត់ទេអត់មានឡានសាលា។ ប៉ុន្តែយើងទិញសំបុត្រឡានទៅដែរ។ បាទហ្នឹងត្រូវហើយបាទហ្នឹងកុំឲ្យអត់ទេកុំឲ្យខុសគ្នាណាកុំឲ្យបងឯងថាខុសគ្នា។ អញ្ចឹងពីហ្នឹងទៅប៉ោយប៉ែតពួកខ្ញុំចេញសហុយអត់? អត់ចេញទេហើយដល់ពេលអូនឯងទៅដល់ប៉ោយប៉ែតអូនឯងរត់សំបុត្រអីខ្លួនឯងជិះឡានទៅកក់ទៅបាងកកទៅអាហ្នឹងក៏បើបងឯងចង់អញ្ចឹងខ្ញុំធ្វើឲ្យបានព្រោះអាហ្នឹងវាគេឯកភាព។ ឥឡូវ ពួកខ្ញុំនៅតែចង់បានការជួយសម្រួលពីសាលាការជួយចំណាយពីសា ហ្នឹង លា ហើយលោកគ្រូ។ សាលាគេมันមានកញ្ចប់ថវិកាសម្រាប់ពួក ប៉ុន្តែចេញដូចតែគ្នានឹងលោកគ្រូ។ បាទ។ បើសិនបើយើងជិះពីនេះទៅដល់ប៉ោយប៉ែតសំបុត្រឡានពីយើងត្រូវតែចេញមែនអត់? អត់ទេវាខុសគ្នាអូន។ ខុសគ្នាខុសតម្លៃ។ ព្រោះត្រង់ទៅត្រង់បីអូនឯងជិះទៅគឺអូនឯងត្រូវទិញសំបុត្រទៅតែបើយើងនេះគឺយើងមកឡានជូនបងឯងទៅវាអត់អស់ដល់ប៉ុណ្្នឹងទេហើយសាលាគេមិនមានថវិកាសម្រាប់គម្រោងពួកយើងនោះទេនិយាយស្មោះត្រង់ទៅហើយអញ្ចឹងជាទូទៅសំបីណាខ្ញុំនិយាយត្រង់គេគេកំពុងតែពិភាក្សាគ្នាទៅលើរឿង accommodation ទៀតគេអត់ចង់ឲ្យពួកយើងទៅនៅ dormitory ទេពីព្រោះដល់ពេលពួកថៃត្រឡប់មកវិញយើងត្រូវរកកន្លែងឲ្យគេស្នាក់នៅអញ្ចឹងយើងត្រូវចំណាយថ្លៃឈ្នួលនិស្សិតមកស្នាក់នៅក្នុងមួយ term ហ្នឹងគឺ5ទៅ600ដុល្លារសម្រាប់សេវាស្នាក់នៅអញ្ចឹងគេចង់ឲ្យសិស្សយើងទៅជួលខ្លួនឯងស្នាក់នៅខ្លួនឯងហូបចុកខ្លួនឯងទៅដល់ពួកថៃនឹងមកវិញក៏ស្នាក់នៅខ្លួនឯងដូចគ្នាអញ្ចឹង លោកគ្រូមិនចូលពួកខ្ញុំ4ឆ្នាំហើយផ្ញើខ្លួននឹងសាលាស្រាប់តែដល់ចុងបញ្ចប់សាលាដូចជាអត់ចង់ចេញមុខទទួលខុសត្រូវអីសំបីតែបន្តិចហ្មងគឺ ហើយលោកគ្រូពួកខ្ញុំខំប្រឹងរៀនដើម្បីយក GPA ដើម្បីទៅមានបទពិសោធន៍នៅថៃដើម្បីចង់ឲ្យឃើញស្រុកទេសគេមិនដល់ពេលចុងបញ្ចប់ពួក ហើយ ខ្ញុំ ទៅ បានមក ក៏ក្នុងនាមជាមុខមាត់ឲ្យសាលាដែរ។ ហើយពួកខ្ញុំតាំងចិត្តថាទៅពួកខ្ញុំនឹងខំប្រឹងប្រែងអ្វីដែលយើងរៀនរយៈពេល4ឆ្នាំហើយត្រឹមតែរយៈពេលមួយអាទិត្យហ្នឹងពួកខ្ញុំរត់តែប្រឹងប្រែងទៀតតែចុងបញ្ចប់អីអត់អត់បាន ហ្នឹងហើយ និយាយចេញលោកគ្រូ។ អឺនេះវា គ្រាន់តែរឿងទី1ដែលថាសាលា Roy and គេ cancel ពួកខ្ញុំបាក់ទឹកចិត្តមិនស្ទើរលោកគ្រូនិយាយឲ្យស្មោះត្រង់តែម្ដងគឺអត់សប្បាយចិត្ត អា ទេ នឹងរឿងនេះបងឯងទៅធ្វើគ្រប់គ្រងទៅបញ្ជាគេមិនបានណា។ អត់ទេខ្ញុំអត់មានថា បាទ បញ្ជា យើង អីទេ ត្រូវយល់រឿងរៀន។ អឺពួកខ្ញុំអត់មានថាចង់ទៅបញ្ជាប៉ុន្តែរឿងនឹងមួយធ្វើឲ្យពួកខ្ញុំបាក់ទឹកចិត្តលែងចង់ទៅ50%ហើយអញ្ចឹងដល់ពេលឮថាទៅនេះពួកខ្ញុំត្រូវ បងលុយ ពួកឯងសប្បាយចិត្ត ទេ ពួក ដល់ពេល ខ្ញុំអត់សប្បាយចិត្តនឹងទៅសោះហ្មងអញ្ចឹងបើថាលោកគ្រូអត់និយាយជាមួយគាត់អត់មានប្រសិទ្ធភាពខ្ញុំពួកខ្ញុំសុំទៅនិយាយតែម្ដងអញ្ចឹងគីឡូថាពួកខ្ញុំនិយាយទៅអាចមានប្រសិទ្ធភាពឬក៏មិនសាលាជួយចេញថ្លៃ transport ឬក៏មិនមកព្រោះបើសិនជាឲ្យពួកខ្ញុំដាក់ច្បាប់កន្លែងការងារឲ្យកាត់លុយនៅនេះហើយត្រូវចំណាយខ្លួនឯងទៅទៀតទៅក្នុងនាមជាមុខមាត់សាលា តែចំណាយខ្លួនឯង ចំណាយខ្លួនឯងទាំងអស់សាលាអត់មានអស់អីទាំងអស់ ខ្ញុំគិតថាដូចជាអត់អីច្រើនទេបងម្នាក់ដូចជា លោកគ្រូបើអត់ច្រើនសាលាចំណាយហើយព្រោះសាលាបានពីពួកខ្ញុំក៏មិនមែនតិចដែរ។ មិនជាមិនច្រើនទេព្រោះពួកយើងចំណាយអស់ថវិកា2600ដុល្លារជាងសម្រាប់ប្រតិកម្មហ្នឹងណាជិត3000 តែលុយហ្នឹងចំណាយទៅលើអី? ទៅលើគេគ្រូ? បាទអូនឯងមិនដឹងបាទគ្រូដឹកនាំ អឺ បាទគ្រូដឹកនាំមកក្រុមប្រមាណបាទ2000ជិត3000 ចុះគ្រូថ្លៃគ្រូដឹកនាំអីច្រើននេះលោកគ្រូកុំភ្លេចអត់ ចុះអូនឯងមិនដឹងផងអូនឯងមិនអ្នកធ្វើការអូនឯងចេះតែនេះក៏ដូចនេះម៉េះណាអានោះផ្ទៃក្នុងរបស់គេអូនឯងក៏រឹសជ្រៅម៉េះយើងចាំតែធ្វើទៅតាម មិនសំខាន់ដូចជ្រើតែគ្រូដល់ពេលពួកខ្ញុំចំណាយចឹងទីមួយខ្ញុំដាក់ច្បាប់ការងារខ្ញុំត្រូវកាត់ចំណូលខ្លួនឯង តែមកទៀតទៅរៀបថវិកាមកកញ្ចប់ដើម្បីចំណាយទៅលើហ្នឹងដល់ពេលពួកខ្ញុំដល់ពេលបានដំណោះស្រាយណាពួកខ្ញុំអញ្ចឹងហើយពួកខ្ញុំខំព្រើហ្នឹងដូចគាត់និយាយអញ្ចឹងដើម្បីមុខមាត់សាលាទេពួកខ្ញុំដល់ពួកខ្ញុំខំរៀនពីដើមមកអស់4ឆ្នាំហើយបងលុយដូចគ្នាស្មើគ្នាដូចគេដូចឯងតែដល់ពេលដល់ចុងឆ្នាំហើយដំបូងកាលហ្នឹងគឺតែខ្ញុំចង់ច្បាស់កន្លែង presentation នៅខាងលើថាសាលានឹងជាតទៅ accommodation ហើយនិង transportation accommodation គឺ dormitory របស់ university ដែលគេផ្ដល់ឲ្យសិស្សអញ្ចឹងគឺថាអាហ្នឹងដូចជាមិនចំណាយអីទេបន្ទាប់មក transportation មិនថាអត់ចំណាយមិនមែនអត់ចំណាយទេពេលដែលគេត្រឡប់មកយើងវិញយើងត្រូវចំណាយលុយជួលកន្លែងឲ្យគេ តែអាហ្នឹងខ្លាចជា អាហ្នឹងជាភារកិច្ចរបស់សាលា បើសិនយើងគិតចំណេញតែមួយខាងពេក មែនទេអានេះភាពជាដៃគូដល់ពេលគេត្រឡប់មកវិញក៏យើងត្រូវរកកន្លែងឲ្យគេស្នាក់នៅដែរអញ្ចឹងមួយមួយទីហោថាគេមកយើងកន្លះខែក៏យើងត្រូវចំណាយ និយាយរួមអា exchange program ហ្នឹងជាការទទួលខុសត្រូវរបស់សាលាប៉ុន្តែអីក៏ពួកខ្ញុំជាអ្នកទទួលរ៉ាប់រងទៅវិញ exchange សាលាគេទទួលទៅលើតែកម្មវិធីតាគេមានតែ exchange ទៅលើ cover ទៅលើការហូបចុកទៅលើ transportation ជូនប្អូនណាគេមានប្រកាសថាគេនឹងទទួលរ៉ាប់រងជូនប្អូនទាំងអស់ណាគេគ្រាន់តែមាន program ហើយបញ្ជូននិស្សិតទៅទួមធម្មតាអូនទោះបីជាទៅខាងសាលាណាក៏និស្សិតក៏អ្នកចេញលុយដែរ មិញលោកគ្រូថាកញ្ចប់ខាងប្រតិកម្មហ្នឹងដូចជាជាង3000ដុល្លារអញ្ចឹងណាគេអ្នកកាន់កញ្ចប់ហ្នឹងលោកគ្រូខ្ញុំសុំទៅនិយាយ1000ហ្មង ជាង2000 ហ្នឹងហើយ មិញលោកគ្រូថាចិត្ត3000ចិត្តទេចិត្តទេ ចិត្ត3000ណោះ ចាចិត្ត អញ្ចឹងអ្នកណាកាន់កញ្ចប់ហ្នឹងពួកខ្ញុំសុំទៅនិយាយដើម្បីបានការសម្របសម្រួលហ្មងទៅលោកគ្រូប៉ុន្តែពួកខ្ញុំមកនេះគ្រាន់តែថាកុំឲ្យខ្ញុំធ្វើអីរំលងលោកគ្រូតែប៉ុណ្្នឹងឯងអញ្ចឹងខ្ញុំគ្រាន់តែចង់ផ្ដល់ព័ត៌មានឲ្យលោកគ្រូ ពីភាពថារបស់លោក ទោះបីជាខាងនោះគេ approve មកយើងហើយតែពួកខ្ញុំមានការអត់ពេញចិត្តអីបន្តទៅទៀតអញ្ចឹងខ្ញុំគ្រាន់តែចង់មក inform លោកគ្រូប៉ុណ្្នឹងឯងដើម្បី អឺចេះទៅណាយើងទៅចង់និយាយខាងណាបានបានទៅខ្ញុំឈប់វិវល់មួយពួកយើងណាហើយអឺយើងយល់ថាបងឯងមានប្រសិទ្ធភាពទៅនិយាយខាងណាបានបានចាស់ព្រោះលោកគ្រូមិនដឹងនិយាយថាបងឯងថាម៉េចណាយើងសម្រេចចិត្តចឹងមកទៅបានអីបានទៅហើយពលគ្រូបានប្រាប់ហើយថាផ្លូវដំណោះស្រាយដោយគ្រូបាននិយាយហើយអស់ហើយពិភាក្សាជាមួយគេ3ដងហើយសម្រាប់រឿងបងឯងប៉ុន្តែលទ្ធផលមកគឺគេមិនព្រមហើយបើយើងយល់ថាបងឯងអាចទៅនិយាយបានព្រមទៅនិយាយខ្លួនឯងទៅទៅជួបគេទៅណាបាទ អញ្ចឹងបើខ្ញុំទៅជួបខាងលើខ្ញុំនឹងប្រាប់ថាលោកគ្រូលែងទទួលខុសត្រូវពួកខ្ញុំ ខ្ញុំអត់បាននិយាយថាខ្ញុំមិនទទួលខុសត្រូវទេខ្ញុំបាននិយាយហើយហើយប៉ុន្តែអត់មានប្រសិទ្ធភាព ប៉ុន្តែលោកគ្រូដឹងថាពួកខ្ញុំទៅណាទៅទៅគឺលោកគ្រូអត់ទទួលខុស អត់ទេ ត្រូវហើយ អូនឯងនិយាយស្ដាប់គ្នាបានមិនខ្ញុំប្រាប់ហើយថាអូនឯងត្រូវរកថវិកាចេញសហួយខ្លួនឯងឲ្យខ្លួនឯងពីព្រោះគេមិនមានកញ្ចប់ថវិកា នឹងហើយសំណួររបស់ពួកខ្ញុំតើខ្ញុំអាចទៅនិយាយជាមួយអ្នកណាដែលកាន់កញ្ចប់នឹងបានលោកគ្រូបែរជានិយាយថាពួកខ្ញុំទៅណាទៅទៅមិនផ្សារត្រីណាលោកគ្រូ បាទអញ្ចឹងបងឯងមិនដឹងថាខ្ញុំនិយាយថាម៉េចទេពួកហើយក៏អត់ដឹងថាត្រូវប្រាប់ថាម៉េចទៀតដែរពីព្រោះអានឹងគឺសាលាអត់មានដែលចេញទៅលើថ្លៃធ្វើដំណើរពីប្អូនពីសាលាទៅដល់បាងកកអីទេគេអត់មាន ព្រោះពីដើមឡើយសាលាអ្នកនិយាយថា transport គឺសាលាអ្នកទទួលខុសត្រូវឥឡូវទោះបីជាមានការ change មិនក៏ដោយសាលានៅតែត្រូវទទួលខុសត្រូវលើរឿងហ្នឹងទៀត ត្រូវហើយ សាលាគេបានប្រកាសជូនបងពីកាល ការ presentation presentation គាត់និយាយថាអញ្ចឹងតើលោកគ្រូ អ្នកណាអ្នកនិយាយអ្នកណាអ្នកនិយាយអ្នកណាបងឯងនិយាយមកកុំកុំចេះតែថាណាអ្នកណាអ្នកនិយាយប្រាប់បងឯង ពីណាគេនិយាយចាំឈ្មោះអត់ អ្នកណាអ្នកនិយាយ អូស្ដាយអត់ បាទ ចាំ កុំលឺតែគេថាអីក៏ដោយ ពួកខ្ញុំមិនដឹងដែរលោកគ្រូគាត់ថាពេលហ្នឹងពួកខ្ញុំបានចាំថាគេនិយាយ ប៉ុន្តែអឺគាត់ខាងយើងចាំក៏ដែលយើងនៅរៀនប្រហែលអាចឆ្នាំទី1ទី2គេមិននិយាយថាអ្នកដែលមាន GPA ខ្ពស់មានឱកាសទៅ រួម ថៃ តាំងពីដើមមក OK លោកគ្រូក៏មិនបដិសេធដែរណាស្ដាប់លោកគ្រូតើណារឿងខុសគ្នាណាដូចជាសាលាដែលបងអូនទៅអូប៊ុនពួកអ្នកទៅអូប៊ុនណាពួកគាត់ទៅដល់ទៅព្រំដែនទេមានខាងសាលាគេពីព្រគេមកទទួលពួកគាត់ពីព្រំដែនទៅខាងសាលាអូនយល់ទេបន្ទាប់មកសម្រាប់អូនទៅចៅប្រយាវាអត់មានសាលាពីចៅប្រយាមកយកអូនពីព្រំដែនទេវាអត់ដូចគ្នាយល់ទេដោយសារសាលាចៅប្រយានេះវាឆ្ងាយ លោកគ្រូចំណុចហ្នឹងលោកគ្រូមិនបញ្ជាក់អីពួកខ្ញុំយល់ហើយថាដោយសារមួយវាឆ្ងាយជាងប៉ុន្តែចំណុចដែលពួកខ្ញុំចង់បានគឺសាលាគួរតែចូលរួមចំណែកទទួលខុសត្រូវក្នុងការចំណាយរបស់ពួកខ្ញុំមួយផ្នែកដែរ ហ្នឹង អញ្ចឹងពួកខ្ញុំទៅរយៈពេល10ថ្ងៃខ្ញុំដាក់ច្បាប់ការងារ OK ខ្ញុំត្រូវនៅត្រូវបានគេកាត់លុយហើយទៅនោះទៀតខ្ញុំត្រូវចំណាយលើការហូបចុកខ្លួនឯងទៀតត្រូវអត់លោកគ្រូការទិញសម្លៀកបំពាក់ដើម្បីចូលរួមការសម្ដែងលើកមុខមាត់សាលាហ្នឹងគឺពួកខ្ញុំអ្នកចំណាយខ្លួនឯងទៀតហេតុអីក៏គ្រាន់តែ transport ប៉ុណ្ណឹងសាលាជួយចំណាយរ៉ាប់រងពួកខ្ញុំអត់បាននេះជាអ្វីដែលខ្ញុំចង់បានតែប្រវែងសាលាគឺពួកខ្ញុំយល់ច្បាស់ថាវាចិត្តនឹងឆ្ងាយ បាទអញ្ចឹងបើគេអត់មានខ្ញុំទៅធ្វើម៉េចអត់ ខ្ញុំបានលុយពីណាទៅចេញហើយ ខ្ញុំអត់ទាមទារពីលោកគ្រូប៉ុន្តែសំណួរពួកខ្ញុំតែមួយគឺថាខ្ញុំអាចទៅនិយាយជាមួយណាគេបានតែបើលោកគ្រូនិយាយមកថាទៅជួបណាបានទៅទៅដូចជាទាត់ពួកខ្ញុំចោលលែងនៅក្រោមការគ្រប់គ្រងរបស់លោកគ្រូ ខ្ញុំ ហើយ ទាត់ចោលខ្ញុំមិនចាំបាច់ប្រាប់អូនឯងធ្វើម៉េចធ្វើម៉េចខ្ញុំចរចាទាំងជាមួយខាងក្រុមហ៊ុនលក់សំបុត្រឡានឲ្យបងឯងទៀតផងណាហើយខ្ញុំឲ្យគេរៀបបើសិនណាដល់ពេលទៅហ្នឹងគឺរៀបទៅតែមួយឡានទៅហើយរៀបចំពីសុវត្ថិភាពយើងតាំងពីច្រកព្រំដែននោះរហូតទៅដល់បាងកកហើយបាងកកខាងនោះតាក់ទងឲ្យគេមកទទួលទៀតខ្លាចបងឯងទៅដល់នោះយប់ទៀតស្ទះសារាចរណ៍នៅនោះទៀតបាងកកវាអាចស្ទះសារាចរណ៍មួយថ្ងៃពេញណា បាទបើសិនណាបងឯងដល់ពេលប៉ាមិនទាន់ពីនោះមកយកហ្នឹងបងឯងមិនដឹងទៅណាទៅណីមកយប់នៅបាងកកនឹងទៀតណាត្រូវស្នាក់នៅបាងកកមកយប់អញ្ចឹងគឺមិនមែនមិនទទួលខុសត្រូវទេតាំងពីបងឯងរៀបចំបងឯងចេញដំណើររហូតដល់បងឯងត្រឡប់មកវិញបាទប៉ុន្តែគាត់ថាបងឯងត្រូវលះបង់បន្តិចក្នុងការចំណាយ លះបង់ច្រើនហើយលោកគ្រូ បាទ ចំណាយពីនេះទៅធ្វើប៉ាសពតនៅភ្នំពេញក៏ពួកខ្ញុំចំណាយធ្វើរយៈពេល ប៉ា 2អាទិត្ សព យ តមិនមែន ក៏ពួកខ្ញុំចំណាយ មិនជាមូលហេតុដែលបងឯងធ្វើតែរឿងនឹងមួយទេវាត្រូវវារឿងមួយប៉ុន្តែក៏មិនមែនប្រើតែសម្រាប់យើងចុះប្រតិកម្មនឹងដែរ ប៉ុន្តែខ្ញុំត្រូវធ្វើនៅក្នុងល្បឿនកំណត់មួយអញ្ចឹងខ្ញុំត្រូវថែមពីលើនឹងឡើង50ទៅ60ដុល្លារទៀតលោកគ្រូ បងឯងអីទៅធ្វើនៅល្បឿនកំណត់អស់50ដុល្លារបងឯងធ្វើរយៈពេលប៉ុន្មានថ្ងៃ ពីរអាទិត្យពីរអាទិត្យលោកគ្រូ ដោយសារការលោកគ្រូ confirm ពួកខ្ញុំនោះពីមុននោះទៅរយអាចថ្ងៃ10 23 ថ្ងៃ ថ្ងៃទី ថ្ងៃទី 10 10 ចេញថ្ងៃទី ចេញថ្ងៃទី10ច្រឡំ ទ្រាំតែសម្រាប់ដឹងឈ្មោះគឺពួកខ្ញុំត្រូវទៅធ្វើអាមួយខែអត់តនេះអញ្ចឹងខ្ញុំត្រូវធ្វើអាពីរអាទិត្យអញ្ចឹងអាហ្នឹងគឺខ្ញុំលះបង់មួយ អឺ ហើយ បើតាមខ្ញុំដឹងខ្ញុំទេទៅសួរពួកយើងពួកយើងគឺមានគ្រប់គ្នាអស់ហើយ អត់ទេលោកគ្រូកុំនិយាយចឹងលោកគ្រូបានទេទៅពួកខ្ញុំគ្រប់គ្នានេះ ខ្ញុំ បានឆ្លើយថាមានអត់ ភាគច្រើនគឺមានអស់ហើយខ្ញុំទេទៅ 10ភាគច្រើនភាគច្រើនភាគច្រើន ចំនួនតូចនៅទេលោកគ្រូ បាទ ហ្នឹងគឺលះបង់មួយលោកគ្រូ បាទ ដាក់ច្បាប់កន្លែងការងារដាក់រួច delay គេ អឺ ម្ដងជាម្ដងក៏ការលះបង់ពួកខ្ញុំមួយទៀតដែរតែសាលាបើចង់បញ្ចប់មកនិយាយដោយលោកគ្រូអញ្ចឹងពួកខ្ញុំបាត់ហើយទៅទេ បាទតែទេមិនបងឯង ទៅសួរណាទៅសួរទៅ ខំបាទជុបងឯងបើខ្ញុំប្រាប់ហើយថាខ្ញុំពិភាក្សាជាមួយគេហើយ3ដងហើយ គេនឹងខ្ញុំគ្រាន់ចង់ដឹងថាគេនឹងជាអ្នកគេលោកគ្រូ អ្នកដឹកនាំសាលាអ អញ្ចឹងខ្ញុំអាចទៅនិយាយមួយលោកគ្រូស៊ិនសវណ្ណាហ្មងអញ្ចឹងទៅ បាទយើងមិនមែនចេះតែបានទៅទេបង អត់ទេដោយសារ Facebook គាត់គាត់ reply រហូត បាទមិនថា reply ឥឡូវចាំមើលខ្ញុំសួរខាង finance មួយនេះម្ដងទៀតបាទបើចម្លើយអត់គឺខ្ញុំអត់ដឹងថា បើអត់ខ្ញុំនឹងទៅជួបផ្ទាល់មួយពួកគាត់ព្រោះ បាទ ពួកខ្ញុំមិនអាចមានលទ្ធភាពចំណាយ ត្រូវហើយ ជាងនឹងទៀតទេលោកគ្រូ ទៅមក40ដុល្លារហូបចុក10ថ្ងៃ ត្រូវសាលាអ 10 ត់មាន បាន អី ដល់ ទាំងអស់ 40អូនចេះតែ 22 បាទ22ដុល្លារ 22ដុល្លារ បាទ ចា និយាយ ប៉ុន្តែយើង តាមចឹង នៅ ចុកអីណានេះ ហូបចុកនៅ ជី អីទៀត ពីនេះទៅឯង ពេលយើងជិះពីនេះទៅដល់បាងកក11 11មកវិញយើងថា11ចឹងវាអស់22ណា22ដុល្លារអ្វីដែលយើងចង់បានចង់បានហ្មង ពួកខ្ញុំចង់បាន free flight transportation ទាំងទៅទាំងមក ចា ចា ដូចជាមិនបានដល់ថ្នាក់ហ្នឹងទេទេតាម ឥឡូវសម្រាប់ចេះទៅលោកគ្រូបើថាលោកគ្រូនិយាយមួយគេម្ដងទៀតអត់បានទេខ្ញុំនឹងទៅជួបថ្នាក់លើតែម្ដងហើយបើមានបញ្ហាមិនមកទៀតពួកខ្ញុំអាចនឹងលះបង់គំនិតនឹងតែម្ដង តែឃើញអូនទៅជួបទៅអត់អី ចា ខ្ញុំប្រមាណខ្ញុំពិបាកចិត្ត អញ្ចឹងពួកខ្ញុំទទួលបានការព្រមព្រៀងពីលោកគ្រូហើយ បាទ អស់ហើយ ជួបចុះពីព្រោះខ្ញុំបានរាយការណ៍ប្រាប់គាត់ហើយហើយគេក៏អត់ឯកភាពដែរចឹងមិនឯងជួបគាត់ចុះ ហ្នឹងហើយអញ្ចឹងខ្ញុំមកនេះគ្រាន់តែចង់ថាកុំឲ្យពួកខ្ញុំធ្វើអីរំលងលោកគ្រូហើយយើងសម្រេចគ្នាហើយថា បាទ ពួកខ្ញុំអាចទៅជួបថ្នាក់លើបានអញ្ចឹងថ្ងៃក្រោយមានបញ្ហាជាមួយថ្នាក់លើគឺខ្ញុំជួបលោកគ្រូហើយហើយ បាទអត់អីទេណាជួបទៅព្រោះខ្ញុំបានធ្វើការហើយអស់ហើយណាអត់អីទេបាទ បាទអរគុណច្រើនគ្រូ បាទ